10%ខែភ្ជុំប្រែតយំគៀនព្រះប្រឹងមុខលេងផ្ទះមើលកូនប្រុសស្រីគេរវល់ពេកឥតនឹកនីអីធ្វើហាក់ហៃហៃឯងហេវបាក់ពុះឃើញកូនផឹកស៊ីពេញពេញផ្ទះសើចសប្បាយណាស់លុយអស់ទាស់តែពេលនេះពុកត្រពះក្រោះចាំលិតឈាមខ្ទុះគេស្ដោះខាកូនអើយកាលអើនៅពីក្មេងពីអ្នកម៉ែឯងត្រំលំបាកដើរដេកដូចរោគតាមឥតស្រាឥឡូវស្លាប់ចាកមកកើតប្រែតចង់មានចង់បានប្រឹងកឹបគេងបន្លំគេឯងជាដើមហេតុចង់ឲ្យជីវិតខ្ពស់ត្រដែតស្លាប់មកកើតប្រែតព្រោះចង់ខុសចង់ឲ្យកូនកូនបានឆ្ងាញ់មាត់ចាប់សัตว์ឲ្យព្រាត់ស្ងោឆាស្រស់ដើម្បីកូនកូនមិនខ្លាចខុសអ្វីក៏ដោយចុះមិនរីរេកជួនកាលប្រវាញ់គេតិចតួចបន្លំលាក់លួចបំផន់ភ្នែកឲ្យតែបានលុយមិនអល់ឯកនឹកឡើងសង្វេគអាណិតខ្លួនជួនកាលសាងខុសគេតាមតន់មុខសាបន្លំទ្រាំកិច្ចពួនសាងខុសតែរឹកហាក់សំសួនរស់ឆ្កួងផ្ទួនផ្ទួនស្លាប់កើតប្រែតឃើញប្រែតខ្លះទៀតសោយកម្មាកាលរស់ផឹកស្រាជាដើមហេតុហឹង្សាមិនស្គាល់ផលគុណចែកស្លាប់កើតជាប្រែតរងទុះទុកប្រែតខ្លះកាលរស់ខុសកាមេរំលោភប្លន់គេប្រែតចោលស្រុកមិនខ្វល់ខុសត្រូវឲ្យតែសុខឲ្យគេរងទុកទុះអប្រិយអាស្រ័យផលកម្មទាំងអស់នេះតាមសងចាក់ស្រេះឲ្យរិញរៃផ្ដន់ទាពំជាទុករាល់ថ្ងៃសូមញាតប្រុសស្រីពិចារណាសង្ខេបពីប្រែត12បៈប្រលោកប្រឡាក់នឹងកម្មាទី1នោះឈ្មោះវណ្ណទាសានៅក្នុងតម្រាចាយ៉ាងច្បាស់ប្រែតវណ្ណទាសាភ្នែកក្រលួងខ្ពស់ចង្គ្រោងគ្រោងអាក្រក់ណាស់ដើរលិតកំហាគ្មានអាម៉ាស់កាលរស់ផ្ដេសផ្ដាស់ជេរអ្នកសិលធំឯប្រែតទី2កុណបាស៊ីតែសពសាស្អុយរងំមុខខ្លីកំពុកភ្នែកធំធំស៊ីកាន់តែធំក្លៀនកាន់តែខ្លាំងឯប្រែតទី3គូថខាត់តៈអស់លោកអស់អ្នកចូលជ្រាបចូលដឹងមាត់ខើញសំញញដុះរោមចិត្តឆឹងច្រមុះត្រង់ភ្លឹងឆ្ងាយបាយកោតឆ្នាំទី4នោះឈ្មោះអគិជាលៈតម្រាចាជាភ្លើងដុតប្រចាំអគីរោលមាត់អត់ផុតពីកម្មរួងទុកមើលឆ្នាំព្រោះកម្មទ្រុះសង់ឯប្រែទី5សូជមុខៈកាយអបលៈរៀងត្រយ៉ងត្រង់ក្បាលពុះត្រមេងស្រែងដុះរំងភ្នែកលៀនក្រឡង់មាត់ប៉ិនគូតមជុលឯទី6តណហតតៈមៀតដៀងដូចយៈមាត់ធ្លាក់យាជ្រុលពុះប៉ោងក្រញាងស្បែកដុះស្លែសុលឃើញបាយរត់ដល់បែខ្លាយជាគ្រោះឯទី7សុនិឈាមៈពុះកំពិតជាមាត់ស្អុយខ្មូខ្មុះរៀងស្គួមសង្វិតដៃជើងកក្រោះសោយទុកច្រើនហុះព្រោះជេរសាមណៈឯទី8សត្វហង្កប្រែតមិនងាយត្រដែតកម្មកាច់បំបាក់ក្លិនស្អុយក៏គ្រុកភ្នែកលៀនពុះធ្លាក់ស្រែកធ្ងោដូចយៈហែកសាច់ឯងស៊ី
សត្វហង្កប្រែតកាលជាមនុស្សដើរតែផ្លូវខុសវង្វេងវុវីវាញៀតសណ្ដានប្រមាថដូនជីសាងបាពេញទីជាពពៈហេតុឯទី9ពពៈតង្កៈខ្លួនធំណាស់អ្នកប៉ិនភ្នំប៉ុនម៉ែតត្រូវភ្លើងដុតរោលមិនងាយត្រដែតពពៈកំប្រែតព្រោះព្យាបាទគេប្រែតទី9ខ្លួនវែងច្រងុភ្លើងឆេះជាភ្នក់តែអត់ស្លាប់ទេក្លៀនបាយរាប់ឆ្នាំចាំរាប់កោតខែព្រោះព្យាបាទគេសាងតែកម្មាឯប្រែតទី10អច្ចតរៈអស់លោកអស់អ្នកពិចារណាជួនខ្លួនជាពុះជួនខ្លួនជាខ្លាស្រេកក្លៀនអាហារស្រែកងូរាល់ថ្ងៃអច្ចតរៈកាលកើតជាមនុស្សសាងបាបជ្រុលហួសប្រព្រឹត្តបោលៃជេអ្នកមានគុណជួនហ៊ានដំវាយប្រែតនេះមិនងាយនឹងរួចកម្មកាចប្រែតទី11វិមានកៈមៀតធំយ៉ាងជាក់រៀងសោតអង្អាចហើយកាន់អាវុធឲ្យគេខ្លបខ្លាចគេហៅយមរាជសុកទុកស្មើគ្នាឯទី12មហិទ្ធិកៈតម្រាចាជាក់រូបល្អគ្រប់គ្រាស្អាតស្រស់លឹះប្រែតទំនួងសុកជាតែរួងវេទនាជាអនន្តពេកប្រែតទី12នេះកាលរុះបានរៀនបានបុះយុះធំអណៃតែប្រមាទព្រះឆាន់ដេកឆាន់ដេកឆោបោកគេពេកមហិទ្ធិកាប្រែ12បៈនេះអស់លោកស្ដាប់ហើយគូយោគពិចារណាគូខ្លាចផលកម្មគ្រប់រូបបាសាងបុណ្យក្រែងថាផុតពីប្រែតម្យ៉ាងទៀតអស់លោកជាកូនចៅដែលបានរស់នៅគូដឹងហេតុជួនមកពីយើងច្បាស់ត្រឡែតទើបគាត់កើតប្រែតណាអស់អ្នកដូច្នេះបានរស់គូធ្វើបុណ្យសាងសុខសងគុណលោកអជាឧទ្ទិសកុសលផលាមៈឲ្យបានដល់អ្នកមានគុណយើងក្រោយបានសោយបុណ្យកិច្ចទុះភ័យចាកឆ្ងាយពីក្តីទុកមកថ្កើនមិនចោលទេគាត់រក្សាយើងច្បាស់ជួយឲ្យថ្កើងដូចគាត់ដែរនេះជាពាក្យកាបលោកមុខខ្មៅចាផ្ដាំកូនចៅជាសះខ្មែររឿងបន់រឿងទៀនគូប្រឹងថែរឿងបាបហូហែកំសើសាងនិពន្ធនឹងអានដោយដឹកគុណមុខខ្មៅ